ដែលព្រះអង្គទ្រង់សំដែងក្នុងសរីរៈយើងនេះ អង្គសំដែងថាម៉េច? ទេសយិមេភិក្ខវេធម្មាបព្វជិតេនៈអភិនហੰបច្ចវេខិតពាសរិរដ្ឋា។ មនាលភិក្ខុទាំងឡាយ ធម៌10ប្រការនេះមាននៅក្នុងសរីរៈ បុព្វជិតកបីពិចារណាឲ្យរឿយរឿយ។ ឃើញទេ ក្នុងសរីរៈយើងនេះណា មានធម៌10 ដែលព្រះអង្គជំរុញថាកប់បីត្រូវតែពិចារណាឲ្យរឿយរឿយ។ អភិនហੰបច្ចវេខិតពា បើព្រះអង្គទ្រង់សម្ដែងឲ្យបុព្វជិតពិចារណារឿយរឿយ ចុះយើងមិន យើងក៏ពិចារណាដែរ។ តែ10ប្រការស្អីខ្លះ? សីតា ឧណ្ហៈ ជីខេឆា បេបាសា ឧច្ចារោ បាសាវោ វជ័យសង្វរោ។ ព្រោះខ្ញុំធ្លាប់សម្ដែងហើយ បានជាខ្ញុំលឿនហ្នឹង។ ឧណ្ហសីតាំងត្រជាក់ ឧណ្ហៈក្តៅ សីតាំងត្រជាក់ ឧណ្ហៈក្តៅ ជីខេឆាឃ្លាន បេបាសាស្រេក ឧច្ចារោបត់ជើងធំ បាសាវោបត់ជើងតូច កាយសង្វរោសង្រួមកាយ វជ័យសង្វរោសង្រួមវាចា ជីវៈសង្វរោសង្រួមការចិញ្ចឹមជីវិត។ ប្រមាណហើយ អ៊ីនៅមួយទៀត បោណោបោណោភវិកោភវៈសង្ខារោ បោណោភវិកោភវៈសង្ខារោ គឺពវៈសង្ខារនាំទៅកាន់ភពថ្មីទៀត។ ឃើញទេ ក្នុងសរីរៈរបស់យើងណា តែដាច់ខ្យល់ប៉ិត អពវៈសង្ខារណា គឺអភិសង្ខារនឹងឯងនាំទៅកើតទៀត។ មកវាអីបាននាំទៅកើត? មកអំពីកិលេសវាបាននៅភូមិលទ្ធៈ។ ឃើញទេ រូបមន្តប្រអស់របស់ព្រះអង្គអញ្ចឹងណា មកពីកិលេសវាបាននៅភូមិលទ្ធៈប្រព្រឹត្តបន្ត អញ្ចឹងអប្រវៈសង្ខារោហ្នឹងនាំឲ្យទៅកាន់ភពថ្មីទៀត។ ឃើញទេ ហើយហេតុអីបានជាកិលេសនឹងវាបានភូមិលទ្ធៈ? មកអំពីយើងអត់ចម្រើននៅវិបស្សនាដើម្បីដល់មគ្គ។ ឃើញទេ យើងអត់ចម្រើន យើងបានតែត្រឹមធ្វើកត់ យើងបានតែត្រឹមធ្វើអារាម យើងបានតែត្រឹមអុចបតិ យើងបានតែត្រឹមហែផ្កា យើងអត់មានបានចម្រើននៅវិបស្សនា។ អញ្ចឹងដំណើររបស់យើងមានទៅដល់មគ្គឯណាកើត? ហើយបើអត់ដល់មគ្គទេ អញ្ចឹងកិលេសបាននៅភូមិលទ្ធៈឬអត់? កាលណាបាន ពេលយើងដាច់ខ្យល់ពឹប ភវៈសង្ខារានាំឲ្យទៅកើតភពថ្មី ហើយនាំឲ្យទៅកើតភពថ្មីបានអីទៀត? បានសរីរៈមកទៀត។ ដល់បានសរីរៈ អា10នឹងមកទៀតដែរ អា10នឹងមកទៀត ហើយអា10នឹងមកទៀត អត់ចម្រើននៅវិបស្សនាទៀត អភវៈសង្ខារានាំឲ្យទៅកើតភពថ្មីទៀត បានអីទៀត? បានអា10នឹងមកទៀត។ អញ្ចឹងមានទីវាជាប់មកពីណា? ឃើញទេ? ឃើញទេ? គេសិក្សាធម៌ព្រះសម្មាសម្ពុទ្ធគេយល់អញ្ចឹងគេចង់ប្រាប់ការពិតដល់គ្នាអញ្ចឹងហើយអ្នកខ្លះអត់ចង់ស្ដាប់អត់ចង់ស្ដាប់ទេប្រាប់ការពិតឲ្យដឹងឲ្យចេះយល់គឺអត់ចង់ស្ដាប់អញ្ចឹងតែម្ដងហ្នឹងកន្តែការពិតដែលព្រះអង្គទ្រង់សម្ដែងគឺអញ្ចឹងហើយការយល់ប៉ុណ្ណឹងមិនតិចទេណាការយល់ដែលខ្ញុំសង្ខេបមកប៉ុណ្ណឹងការស្រាវជ្រាវជាង20ឆ្នាំយើងមើលតម្រាំនឹងបានបន្តិចនឹងប្រាប់គ្នាមិនដឹងដោយការត្រាស់ដឹងណាលោកឯងព្រះអង្គសម្ដែងបត្រៃបិដករាប់រយក្បាលអត្ថកថា90ក្បាលយើងតម្រាំនឹងបានប្រមូលយល់ប៉ុណ្ណឹងមកប្រាប់គ្នាអ្នកខ្លះហើយយើងមិនដឹងជានិយាយធរអីនៅទៅណាទៅណីក៏តែគឺជាប្រាប់ការពិតហ្នឹងនេះជាសេចក្តីពិតអញ្ចឹងនៅពេលដែលយើងអត់ចម្រើននៅវិបស្សនាដើម្បីដល់មគ្គភវៈសង្ខារារបស់យើងនេះភវៈនិយាយប្រែមកទៅភពមែនទេអាបាណោភវិកោយើងថាភពថ្មីអញ្ចឹងអាភវៈសង្ខារហ្នឹងវាធ្វើឲ្យទៅកើតក្នុងភពថ្មីកើតអីអាបដិសន្ធិវិញញាណហើយដល់បានអីបានសរីរៈមកទៀតអាសរីរៈអញ្ចឹងធម៌10មកទៀតដែរធម៌10មកទៀតក្នុងធម៌10នេះធម៌សម្លាប់6បាទហើយយើងរងហើយអត់ដែលគិតរឿងធម៌សម្លាប់ទេយើងភ័យខ្លាចតឡានបុកខ្លាចតម៉ូតូបុកខ្លាចតពុលគីមីខ្លាចតចោលវាសម្លាប់ទេក៏ប៉ុន្តែអាអ្នកសម្លាប់នៅក្នុងសរីរៈយើងអត់ដែលភ័យសោះមែនឬអត់ឃើញទេអានេះសម្លាប់ដែរព្រះអង្គសម្ដែងថាសីតាំងនឹងត្រជាក់នឹងអ្នកសម្លាប់ឃើញទេបាទចឹងវាចូលដូចតែគ្នាណាព្រោះអាសិរពឹស4គឺផាមភូតរូបនេះព្រះអង្គសម្ដែងទៅលើសភាវៈគ្រប់កូនចាតាមពិតសរីរៈនេះអានេះសម្លាប់នៅក្នុងនោះតិចពេកងាប់ងាប់ក្តៅពេកងាប់ងាប់ងាប់មែនទេឃ្លានអត់អីបរិភោគងាប់ងាប់ងាប់ដល់តែយើងឃ្លានវឹបឃើញឃ្លានវឹបកណ្ណអ៊ូកបានកណ្ណសំលេងអ៊ូកអ៊ូកមកស្នោកមកក្រឹបមានគិតពីរឿងស្លាប់ណាមានភ័យរឿងស្លាប់អីយល់ទេចានេះដូចជាសេចក្តីមិនដឹងរបស់យើងហ្នឹងកាន់តែអ្នកសម្លាប់តាមសម្លាប់យើងរហូតពេលស្រែកយើងស្រែកឡើងហើយព្រឹកមកកែបឹកមែនទេអញ្ចឹងមានឃើញទោសរបស់ស្រែកដែរមានឃើញអីវាមានសបាយមកមែនទេមានសបាយស្រែកសបាយឃ្លាននឹងផងកាន់តែឲ្យឃើញទោសតែវាជាអ្នកសម្លាប់អត់តលសោះហើយបើអត់ឃើញអាសរីរៈនេះជាតួសម្លាប់ទេមានរឿងអីដែលយើងត្រូវលះបង់មានរឿងអីដែលយើងត្រូវនឿយណាយទៅកើតសូម្បីតែចាស់កពុកហើយនោះក៏វាមិនហ៊ានផងមិនហ៊ានចោលវាផងមែនទេហ្នឹងមកពីយើងអត់ឃើញទោសរបស់ខណ្ឌបញ្ចកៈនេះដែលឃើញទោសរបស់ខណ្ឌបញ្ចកៈមិនមែនយើងទេគឺវិបស្សនាគឺបញ្ញាឋានៈវិបស្សនាដែលឃើញទោសខណ្ឌបញ្ចកៈហើយយើងរវល់ទៅធ្វើកត់រវល់ទៅអត្តបតិមានទៅស្គាល់ទោសរបស់ខណ្ឌបញ្ចកៈមកពីណាយើងរវល់ទៅអត្តបតិយើងរវល់ទៅហែបតិសិនមានឃើញខណ្ឌបញ្ចកៈមកពីណាហ្នឹងហែសឹងតែដាច់ខ្យល់ក៏មិនឃើញទោសរបស់ខណ្ឌបញ្ចកៈដែរក៏ប៉ុន្តែការឃើញទោសរបស់ខណ្ឌបញ្ចកៈមកចម្រើននៅបញ្ញាឋានៈវិបស្សនាយើងមើលរហូតដល់មហៈយើងរហូតដល់មហកតកុសលអត់ទាំងឃើញទោសរបស់ខណ្ឌបញ្ចកៈផងតម្រាំតែប៉ុណ្ណឹងមកឃើញ គេចម្រើនរហូតដល់បឋមឈានចតុតថឈានអរូបឈានរហូតដល់អភិញ្ញាអត់ឃើញទោសរបស់ខណ្ឌបញ្ចកៈមកអំពីអត់បានចម្រើននៅវិបស្សនាអញ្ចឹងយើងខាតពេលច្រើនណាយើងយកពេលដ៏យ៉ាងច្រើនលះបង់អត់ត្រូវទៅតាមការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធច្រើនឆ្នាំណាស់ហ្នឹងហើយច្រើនឆ្នាំណាស់នេះចឹងកុំឲ្យវាខាតពេលវេលាគឺយើងត្រូវមកប្រឹងប្រែងមកយល់អំពីការចម្រើននៅវិបស្សនាដែលប្រព្រឹត្តទៅដើម្បីមគ្គដែលមានព្រះនិព្វានមកជាអារម្មណ៍ចឹងភូមិលទ្ធៈត្រូវរលាត់ដែរត្រូវរលាត់បើភូមិលទ្ធៈរលាត់កិលេសវាបានភូមិមកពីណាអញ្ចឹងវាមានភវៈសង្ខារាដែរអត់មាននេះឯងដែលយើងអាចបរិនិព្វានដោយអនុបាទិសេសនិព្វានព្រោះរលត់នៅវិញ្ញាណចុងក្រោយយល់ទេចឹងឃើញទេឃ្លីឃ្លងឃ្លាដែលយើងកត់គឺ